ចាជំរាបសួរសួស្តីបងប្អូនអរគ្នាថ្ងៃនេះគឺថាមក update បងប្អូនអំពីដើមមេឡុនរបស់ខ្ញុំទៀតហើយបងប្អូនឥឡូវគឺថាផ្លែគឺកាន់តែបដូរពណ៌ខ្លាំងមែនតើហើយបងប្អូនអូយល្អមែនតើហ្មងបងប្អូនអើយនេះមើលអូយឥឡូវ ប្រពន្ធប្រពន្ធណាណីណាបងប្អូន ចាឥឡូវគឺថាដើមតសក់របស់ខ្ញុំនេះគឺគេមានអាយុ56ថ្ងៃហើយបងប្អូន56ថ្ងៃនិយាយពីថាផ្លែឡោងប្រពន្ធប្រពន្ធណានៃអានេះចង់លក្ខណៈធំជាងដូងទៀតបងប្អូនអើយវែងវែងធំធំមែនតែនហ្មងណានេះអានេះខ្ញុំថតពីចម្ងាយដើម្បីឲ្យបងប្អូនបានឃើញទាំងអស់ហ្មងណាគឺថាអូយបើនៅខាងក្រៅវិញបងប្អូនមកមើលនៅខាងក្រៅគឺថតធំមែនតែនហ្មងខ្ញុំមើលនៅក្នុងវីដេអូនេះខ្ញុំឃើញរឿងប្លែកទូខ្ញុំដល់នៅក្រៅធំណាស់បងប្អូនធំមែនតែនឥឡូវគឺថា56ថ្ងៃនេះពួកខ្ញុំមកឆែកតាក់ជីចាអញ្ចឹងយើងឆែកតាក់ជីសិន អឺបើសិនជាលើសខ្វះអីយ៉ាងណាគឺយើងនឹងអឺថែមថយតាមជាក់ស្ដែងអញ្ចឹងអាយុនៃដើមសសក់ផ្អែមរបស់ខ្ញុំ Sweet Melon នេះគឺថាមានអាយុ56ថ្ងៃដើមគេនៅល្អហើយផ្លែគេវិញគឺមិនបាច់និយាយទេបងប្អូនអើយបងប្អូនមើលក្នុងវីដេអូក៏ដឹងដែរគឺថាវ៉ាវវ៉ាវហ្មងណាបងប្អូនធំយកតែមែនតែនត្មងនេះតោះឥឡូវគឺថាយើងមកឆែកតាជីនៅក្នុងធុងមួយមួយរបស់យើងសិនតើបងប្អូនទៅទស្សនាមួយខ្ញុំទាំងអស់គ្នា អឺវ៉ាតាក់ជីតាក់ជីចង់រីងអស់បាត់ហើយណាតាក់ជី5000ជាងណាជីអត់ថែមជីទៀតទេ6000ជាងតាក់ជីនេះ ចាទឹករេងប៉ុន្តែកម្រិតជីគឺនៅខ្ពស់បងប្អូនដោយសារតែយើងថែមច្រើនដងថ្ងៃប្រភេទតំណាំពពួក melon នេះដូចខ្ញុំតែងតែជំរាបប្រាប់បងប្អូនចឹងនៅពេលដែលគេចាប់ផ្ដើមចេញក្តឹបចេញផ្លែហ្នឹងគឺយើងឆែកទឹកជីយើងថែមទឹកជីអញ្ចឹងរហូតដល់ពេលឥឡូវអាយុរបស់គេគឺ56ថ្ងៃហ្នឹងទឹកដែលមាននៅក្នុងធុងគឺវារេងប៉ុន្តែកម្រិតជីគឺវាខ្ពស់អញ្ចឹងយើងថែមទឹកធម្មតាទៅបានហើយបងប្អូនអញ្ចឹងខ្ញុំតែងតែជម្រាបប្រាប់បងប្អូនជាញយញយហើយវាដែលជាចំណុចសំខាន់ហ្នឹងគឺអំឡុងពេលដែលតសក់ផ្អែមរបស់យើងឬក៏មិនថាប្រភេទតំណាំអីទេឲ្យតែពពួកតំណាំយកផ្លែនៅពេលដែលគេចេញផ្លែអ្វីដែលយើងត្រូវកត់សំខាន់បំផុតហ្នឹងគឺឆែកទឹកជីបងប្អូនឧស្សាហ៍ឆែកទឹកជីបងប្អូនណាបើលើសទឹកជីយើងថែមទឹកធម្មតាហើយបើខ្វះទឹកជីយើងថែមជីមកបងប្អូនព្រោះឲ្យដល់វគ្គដែលគេត្រូវប្រឹងលូតប្រឹងធំប្រឹងយកសារធាតុចិញ្ចឹមហ្នឹងទៅចិញ្ចឹមផ្លែអញ្ចឹងគេបឺតស្រូបទឹកជីច្រើនបងប្អូនក្នុងមួយធុងមួយធុងគឺខ្ញុំដាំចំនួន2ដើមអញ្ចឹងទៅគឺថាទឹកគឺគេបឺតលឿនហើយដោយសារក្នុងរដូវកាលនេះគឺវាក្តៅផងអញ្ចឹងទឹកគឺវាបឺតលឿនមែនតើតាណាមបងប្អូនអញ្ចឹងយើងអាសាឆែកហើយសម្រាប់ដើមមេឡុនរបស់ខ្ញុំនេះគឺប្រែខ្លាំងមែនតើបងប្អូនប្រែប្រែឡើងមកទៅហឹងហ្មងផ្លែបងប្អូនចាផ្លែមេឡុនរបស់ខ្ញុំនេះគឺថាប្រែប្រែឡើងមកទំហឹងហ្មងពណ៌គេគឺពណ៌លឿងមាសបងប្អូន ចាអញ្ចឹងបន្ទាប់ពីយើងថែមទឹកអីហើយហើយយើងអាចនឹងឆែកទឹកជីមើលម្ដងទៀតណាបងប្អូនគឺយើងវាស់អឺសេបងប្អូនណាចាបងប្អូនឥឡូវបន្ទាប់ពីយើងដាក់ទឹកហើយគឺយើងមកវាស់អឺសេឃើញថាកម្រិតទឹកជីរបស់យើងប៉ុណ្នេះគឺ OK បងប្អូន2300 ចាបងប្អូនអញ្ចឹងសម្រាប់ដើមត្រសក់ផ្អែមរបស់ខ្ញុំនៅអាយុ56ថ្ងៃនេះអ្វីដែលខ្ញុំធ្វើនោះគឺថែមទឹកធម្មតាដោយសារតែកម្រិតជីនៅក្នុងធុងមួយមួយគឺគេលើចាមានន័យថាកម្រិតទឹកជីនៅក្នុងធុងតាំងពីយើងដាក់ដើមរហូតដល់ពេលគេអាយុ56ថ្ងៃនេះគឺយើងថែមទឹកជីមករហូតជាហូរហែណាបងប្អូនដូច្នេះហើយទោះបីជានៅក្នុងធុងកម្រិតទឹកនៅក្នុងធុងយើងមើលឃើញទៅថាវារីងប៉ុន្តែជាតិជីដែលមាននៅក្នុងធុងគឺវានៅដដែលក្នុងរដូវកាលខែក្តៅនេះវាស្រូបទឹកលឿនមានថាស្រូបជាតិទឹកលឿនតែទឹកជីគឺនៅក្នុងធុងដដែលអញ្ចឹងពេលយើងវាស់ទៅឃើញកម្រិតជីឡើងខ្ពស់យើងគ្រាន់តែថែមទឹកធម្មតាទៅដើម្បីឲ្យស្តង់ដាជីនឹងឡើងមកវិញធម្មតាណាបងប្អូនចាសម្រាប់បងប្អូនដែលមានបំណងចង់ដាំដើមត្រសក់ផ្អែមចាដាំហូបតាមផ្ទះចាជាត្រសក់ផ្អែមមួយដែល organic ដែលវាសុវត្ថិភាពសម្រាប់ក្រុមគ្រួសាររបស់យើងខាងខ្ញុំគឺមានលក់ជា set set មានលក់ជាឈុតឈុតសម្រាប់បងប្អូនក្នុងការសាកល្បងដាំក្នុងមួយឈុតមួយឈុតគឺតម្លៃសមរម្យហើយមានឧបករណ៍សម្រាប់បងប្អូនក្នុងការដាក់ដាំតែម្ដងបងប្អូនមាន free បច្ចេកទេសដាំមានប្រឹក្សាយោបល់ជូនបងប្អូនទៀតសម្រាប់បងប្អូនដែលចង់ដឹងព័ត៌មានលម្អិតអំពីការដាំដើមត្រសក់ផ្អែមនេះចា chat ចុះ page ណាបងប្អូនចាលើសពីនេះទៀតនោះខាងខ្ញុំគឺមានលក់បោះដុំលក់រាយក្របពូជដែលមានដំណុះល្អល្អៗដែលលេថ្មីថ្មីៗក្នុងឆ្នាំ2026នឹងតែម្ដងសម្រាប់បងប្អូនដែលចង់យកទៅលក់បន្តចា chat ចុះ page ណាបងប្អូនសម្រាប់វីដេអូអសក់ផ្អែមរបស់ខ្ញុំគឺ update ជូនបងប្អូននៅក្នុងអាយុ56ថ្ងៃគឺមានតែប៉ុណ្ណឹងនៅវគ្គក្រោយគឺដល់ពេលយើងត្រូវប្រមូលផលហើយបងប្អូនចាំតាមដានទស្សនាជាមួយខ្ញុំនៅវីដេអូក្រោយពីខ្ញុំមេរីច័ន្ទសូមអរគុណសូមជម្រាបលា bye bye បងប្អូន។